លាហើយជំងឺលើសជាតិអាស៊ីតខ្ញុំសូមលាហើយជំងឺឈឺសន្លាក់រ៉ាំរ៉ៃព្រោះថាពេលនេះបានជួបហើយជួបឱសថដែលពូកែស័ក្តិសិទ្ធអាចបញ្ចុះជាតិអាស៊ីតអាចដោះស្រាយបញ្ហាសន្លាក់រ៉ាំរ៉ៃបានយ៉ាងពូកែស័ក្តិសិទ្ធនិងមានប្រសិទ្ធភាពបំផុតនោះគឺហាសង្តាដែលមកពីប្រទេសបារាំងអ៊ំពូមីងលោកយាយលោកតាដែលលើសជាតិអាស៊ីតមានអាការៈក្តៅសគាខ្មងជើងកំពួនជើងឈឺចាក់មេជើងក្តៅបាតដៃបាតជើងហើមតាមសន្លាក់រីឯពុកម៉ែបងប្អូនដែលឈឺសន្លាក់រ៉ាំរ៉ៃឈឺចង្កេះឈឺជង្គង់ឈឺបកដៃផុតកប់គៀបសរសៃស្មាកប់គៀបសរសៃឆ្អឹងខ្នងឈឺចុករយពេញរាងកាយអាចទុកចិត្តអាចជឿជាក់លើហាសង្តាបានខ្ញុំហ៊ានធានាប្រើតែ3ថ្ងៃទៅមួយសប្តាហ៍នឹងឃើញពីប្រសិទ្ធភាពហើយហាសង្តានេះអាចជួយដោះស្រាយបញ្ហារបស់ពុកម៉ែបងប្អូនលោកយាយលោកតាដែលលើសជាតិអាស៊ីតឈឺសន្លាក់នឹងបានច្រើនអ្នករួចមកហើយពេលដែលពួកគាត់ប្រើហាសង្តាបានសុខភាពល្អបានជាគាត់បានចែករំលែកពីបទពិសោធន៍ដែលពួកគាត់ធ្លាប់បានប្រើប្រាស់ទៀតផងអញ្ចឹងតោះទៅស្ដាប់ពួកគាត់ទាំងអស់គ្នា ខ្ញុំបានទិញផលិតផលហ្នឹងប្រពន្ធខ្ញុំអត់ជឿទេខាងឯងចាញ់បោកគេទៀតហើយម្ដងជាពីរដងហើយដល់ឥឡូវខ្ញុំទិញអានេះទៅបានជាជាដល់ឥឡូវប្រពន្ធខ្ញុំគាត់ជាដែរ ដៃឈឺជើងឈឺតាមចលៈជង្គង់ហ្នឹងចលៈក្រោមអីឈឺទាំងអស់តែឥឡូវបានហូបជាបានដូចកូនម្ដងហើយ ឈឺដៃឈឺជើងឈឺសរសៃឈឺអីគ្រប់កន្លែងហើយដើរក៏ចង់រួចដែរដល់ពេលខ្ញុំបានប្រើអាហារសង្តាទៅខ្ញុំបានដើរធ្វើការធម្មតាបានណា ឈឺសន្លាក់ដៃហើយនឹងជង្គង់ចង្កេះរយចុកសពុនឥឡូវខ្ញុំបានប្រើណាំហាសង្តានេះរយៈពេល5ថ្ងៃខ្ញុំបានធូរខ្ញុំប្រើរហូតដល់ថ្ងៃហ្នឹង សុខភាពឡើងជាតិអាស៊ីតឈឺឆ្អឹងឈឺឆ្អែងហ្នឹងដល់ពេលបានឆ្នាំហ្នឹងមកខ្ញុំស្រីអវាបាត់ចុកបាត់ឈឺឆ្អឹងឈឺឆ្អែងអស់បានដើរផ្លូវវែងផ្លូវឆ្ងាយទៅបានបានដើរបានទៅទាំងអស់ ខ្ញុំពីមុនណាឈឺសន្លាក់ឈឺចង្កេះឈឺជង្គង់ឡើងអាស៊ីតតែបន្ទាប់ពីប្រើអាអាសង្តានេះបានតែមួយអាទិត្យទេឥឡូវខ្ញុំធ្វើការងារផ្ទះអីអត់មានពិបាកដូចមុនទេ ខ្ញុំបានប្រើអាហារសង្តាទៅខ្ញុំបានដើរធ្វើការធម្មតាបានណា គឺចង្កេះសន្លាក់ដៃជើងកញ្ញាំដៃកញ្ញាំជើងហ្នឹងសូមប្រើទៅឆ្នាំនេះប្រសិទ្ធភាពរបស់គេមែនប្រើទៅគឺបាត់ហើយ អាសង្តានេះពិតជាមានគុណភាពពិសេសទៅលើបញ្ហាសន្លាក់សរសៃនិងបញ្ហាជាតិអាស៊ីតត្រាំរៃខ្ញុំបានប្រើប្រាស់រួចហើយពិតជាមានគុណភាពល្អណាស់ ផលិតផលផ្សំចេញមកពីធម្មជាតិមកពីប្រទេសបារាំងចាហាសង្តានេះមានការទទួលស្គាល់ពីក្រសួងសុខាភិបាលត្រឹមត្រូវតែម្ដងប្រើដោយទំនុកចិត្តដោយសុវត្ថិភាពអាការៈដែលឈឺចុកចាប់ហ្នឹងគឺបានប្រើជាតែម្ដង ខ្ញុំបាទមានអាការៈឡើងជាតិអាស៊ីតហើមសន្លាក់ដៃសន្លាក់ជើងឥឡូវនេះខ្ញុំបានប្រើប្រាស់អាសង្តាប្រើបានរយៈពេល5ថ្ងៃ6ថ្ងៃថ្ងៃនេះខ្ញុំបានគឺសះស្បើយ ពីដើមស្ពឹកញ័រហើយដេកអត់បានទេអត់ដឹងឈឺទេហើយនេះបាត់ហើយបាត់ស្ពឹកបាត់ញ័រអស់ហើយតាមឲ្យអ្នកឈឺដូចខ្ញុំឡាប់ដៃឡាប់ជើងហើយឡាប់ជាងខ្លួនស្ពឹកសពូនញ័រដៃញ័រជើងនេះលេបតាមអាសង្តានេះទៅខំណងទេ។